ច្បាស់ហើយសមត្ថកិច្ចចាប់ខ្លួនបរិមនៈមុខស្រដៀងនៃចយស្រាប់តែភរិយារបស់នៃចយបានចេញមុខមកបញ្ជាក់ច្បាស់ច្បាស់បែបនេះដោយដែលពុកម៉ែបងប្អូនបានជ្រាបហើយការពីពេលថ្មីៗកន្លងទៅសមត្ថកិច្ចបានធ្វើការឃាត់ខ្លួនជនសង្ស័យគ្រឿងញៀនចំនួន 6 នាក់ហើយក្នុងចំណោមជនសង្ស័យទាំងអស់នោះមានម្នាក់មុខមាត់ស្រដៀងនឹងតារាកំ្លែងនីចយធ្វើឲ្យមហាជនជាច្រើនមានការចាប់អារម្មណ៍ការឃាត់ខ្លួននេះបានធ្វើឡើងពីសំណាក់មន្ត្រីជំនាញប្រឆាំងគ្រឿងញៀននៃអធិការដ្ឋាននគរបាលស្រុកស្ទួងសហការជាមួយនឹងកម្លាំងប៉ុស្តិ៍នគរបាលរដ្ឋបាលចំណាលើនិងប៉ុស្តិ៍នគរបាលរដ្ឋបាលកំពង់ចន្ទជើងជំវិញករណីនេះដែលហេតុថាមានមុខមាត់ស្រដៀងនីចយខាងពេកនោះជាហេតុធ្វើឲ្យមហាជនមាន
ដែលបានស្រដៀងគ្នានោះដើម្បីជម្រះមន្ទិលជំនួញរឿងរ៉ាវនេះនៅរសៀលថ្ងៃទី 23 ភរិយានិចយបានអះអាងថាបាតុបីជាយកប្តីមកផ្ទឹមចិត្តគ្នាក៏ដោយក៏មិនដូចឬស្រដៀងគ្នានោះដែរហើយស្វាមីរបស់ខ្លួនក៏ពុំបានទៅប្រព្រឹត្តអ្វីខុសឆ្គងប្តីប្តាព្រោះគាត់រវល់ការងារនៅកន្លែងរហូតបាទប្រិមត្តទីគោរពប្រាប់អានបាទនេះគឺជារឿងគួរឲ្យភ្ញាក់ផ្អើលមែនទែនដោយមិននឹកស្មានថា មានបរោះម្នាក់ដែលត្រូវសមត្ថកិច្ចចាប់ខ្លួនហើយមុខមាត់ប្រហែលទៅនឹងនាយចយបាទដល់ពេលឃើញអញ្ចឹងមហាជនចេះតែឆ្ងល់ថាតើពិតទេដែលជានាយចយក៏ព្រោះថាការប្រើប្រាស់គ្រឿងញៀននិងការជួញដូរគ្រឿងញៀនគឺជាទង្វើខុសទៅនឹងច្បាប់ផងជាទង្វើដែលមហាជនស្អប់ខ្ពើមផងដូច្នេះហើយបានជាមហាជនចេះតែចង់ដឹងថាតើពិតឬក៏មិនពិតរូបហ្នឹង ដល់ពេលឃើញអញ្ចឹងធម្មតាប្រពន្ធកាណាគេសង្ស័យមកលើប្តីរបស់ខ្លួនក្រែងលោយល់ច្រឡំថាប្តីរបស់ខ្លួននឹងប្រព្រឹត្តនៅទង្វើទុច្ចរិតអញ្ចឹងក៏ចេញមុខបកស្រាយបញ្ជាក់ច្បាស់ច្បាស់ថារូបភាពនេះមិនមែនជារូបភាពប្តីរបស់ខ្លួនទេហើយអ្នកនាងខ្វាន់ឌីក៏បានបញ្ជាក់ហើយប្រៀបធៀបគ្នាដែរថាបរិសុទ្ធម្នាក់នេះគឺគ្មានកន្លែងណាដែលស្រដៀង ឬក៏ដូចទៅនឹងប្តីរបស់ខ្លួននោះទេបាទអញ្ចឹងសូមបងប្អូនសាធារណជនមេត្តាកុំយល់ច្រឡំបាទចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា